ីចូលវ័យ50ឆ្នាំប្លាយមកតើអស់លោកជាសុភាពបរិសុទ្ធទាំងឡាយធ្លាប់មានអារម្មណ៍ថាអស់កម្លាំងចម្លែកចុះខ្សោយបែកញើសស្អិតពេលយប់សម្រានមិនលក់ចេះតែមួម៉ៅបាត់បង់ចំណង់តណ្ហាឬក៏លែងសើបាក់ខឹងផ្ដេសផ្ដាសដែរឬទេទាំងអស់នេះអាចជាអាការៈធម្មតានៃដំណើរជំធម្មជាតិរបស់មនុស្សចាស់ទេតែក៏អាចជាសញ្ញាប្រាប់ថាអ្នកកំពុងតែមានអាការៈអស់រដូវអង់ទ្រូពូសផងតើអាការៈអស់រដូវអង់ទ្រូពូសឬក៏ការអស់រដូវបរោះនេះជាអ្វីបរោះមានរដូវដែរឬនៅអាយុចន្លោះចាប់ពី45ទៅ55ឆ្នាំប្រព័ន្ធសរីរាង្គកាយស្ត្រីឈប់ផលិតអរម៉ូនបន្តពូជទាំងស្រុងដែលគេនិយមហៅថាជាដំណាក់កាលអស់រដូវមេនូពូសជាភាសាបារាំងឯខាងបរោះគ្មានរដូវគ្មានខែដូចស្ត្រីមែនតែដល់អាយុខ្ទង់នេះបរោះក៏ចេះចុះខ្សោយនិងឆ្លងចូលដល់ដំណាក់កាលមួយដែលការផលិតអរម៉ូនផ្លូវភេទចុះថយជាលំដាប់ដែរគ្រាន់តែប្រព័ន្ធបន្តពូជរបស់បរោះមិនបញ្ឈប់ទួលនីតិទាំងស្រុងដោយស្ត្រីតែប៉ុណ្ណោះបរោះនៅតែអាចរក្សាលទ្ធភាពបន្តពូជបានដដែលមានន័យថាចូលដល់វ័យ50ឆ្នាំស្ត្រីលែងមានរដូវនិងលែងមានសមត្ថភាពបង្កកំណើតពពោះតាមបែបធម្មជាតិហើយឯចំណែកបរោះវិញអាចមានកូនរហូតដល់ថ្ងៃស្លាប់នេះគឺជាភាពខុសគ្នាដ៏ធំមួយរវាងស្ត្រីនិងបុរសដែលជំរុញឲ្យអ្នកជំនាញមួយចំនួនបដិសេធមិនហៅអាការៈអង់ទ្រូពូសថាជាអាការៈអស់រដូវរបស់បុរសសម្របតាមអាការៈអស់រដូវរបស់ស្ត្រីមេនូពូសទេម្យ៉ាងវិញទៀតដោយជាក់ស្ដែងទៅនោះមានបុរសតែប្រមាណពី10ទៅ 20% ដែលកើតអាការៈអង់ទ្រូពូសចាប់ពីអាយុ50ឆ្នាំឡើងទៅនិងរហូតដល់ជាង 50% សម្រាប់បុរសវ័យចំណាស់លើសពីអាយុ70ឆ្នាំអង់ទ្រូពូសគឺជាបាតុភូតសរីរវិទ្យាមួយដែលគេពុំទាន់ស្គាល់ច្បាស់នៅឡើយទេហើយក៏គ្មានដែននិយមន័យកំណត់អាយុដែលមានអង់ទ្រូពូសនោះការអស់រដូវបរោះគឺចង់សំដៅទៅលើការធ្លាក់ចុះអរម៉ូនផ្លូវភេទរបស់បរោះដែលគេស្គាល់ច្បាស់ជាងគេគឺអរម៉ូនតេស្តូស្តេរ៉ុននិងអរម៉ូនផ្លូវភេទផ្សេងៗទៀតយ៉ាងសន្សឹមសន្សឹមទៅតាមវ័យនិងទៅតាមច្បាប់ធម្មជាតិចាប់ពីអាយុ45ឆ្នាំឡើងទៅហើយអង់ទ្រូពូសរបស់បរោះក៏មិនមែនជាដំណាក់កាលដែលអាចបែងចែកឲ្យបានដាច់ស្រឡះរវាងពេលមុននិងពេលក្រោយដោយករណីមនុស្សស្រីទេតេស្តូស្តេរ៉ុនគឺជាអរម៉ូនផ្លូវភេទបញ្ចេញដោយសរីរភាពមានច្រើនសម្រាប់បុរសនិងតិចតួចសម្រាប់ស្ត្រីទើបគេឲ្យឈ្មោះថាជាអរម៉ូនបុរសអរម៉ូននេះមានតួនាទីសំខាន់ណាស់ក្នុងការទ្រទ្រង់សុខុមាលភាពអារម្មណ៍និងរាងកាយចំពោះមនុស្សប្រុសតេស្តូស្តេរ៉ុនមួយភាគធំផលិតដោយពងស្វាសនិងជាអ្នកចាត់ចែងគ្រប់គ្រងចំណង់តណ្ហាម៉ាស់ឆ្អឹងខ្លាញ់សាច់ដុំនិងការផលិតគ្រាប់ឈាមក្រហមឬក៏ស្ពែម៉ាតូសូអ៊ីតពលគឺអរម៉ូននេះមានបេសកកម្មធំខ្លាំងណាស់សម្រាប់ជាមោទនភាពរបស់បុរសបរិមាណអរម៉ូនបុរសតេស្តូស្តេរ៉ុនឡើងខ្ពស់ខ្លាំងបំផុតនៅអាយុខ្ទង់20ឆ្នាំចាប់ពីអាយុ30ឆ្នាំឡើងទៅអត្រាតេស្តូស្តេរ៉ុនក្នុងឈាមចាប់ផ្ដើមធ្លាក់ចុះដោយឯកឯងក្នុងកម្រិត1ទៅ 2% ក្នុងមួយឆ្នាំការធ្លាក់ចុះបរិមាណអរម៉ូនបុរសនេះធ្វ
្វើឲ្យខូចគុណភាពជីវិតខ្លាំងណាស់និងចេញចាស់ភ្លៀមផ្លែតគួរឲ្យភ្ញាក់ផ្អើលសម្រាប់បុរសមួយចំនួនស្ត្រីក្រោយអស់រដូវក៏ចាប់ធ្លាក់អត្រាតេស្តូស្តេរ៉ូននេះថយជាលំដាប់ដែរដោយជួនមានឬគ្មានរោគសញ្ញាទេបើនិយាយតែអំពីករណីបុរសមានសុខភាពធម្មតាគ្មានជំងឺរ៉ាំរ៉ៃជាប់នឹងខ្លួនអាការៈសញ្ញារបស់បុរសអស់រដូវអន្តរពូសមានប្រហាក់ប្រហែលនឹងស្ត្រីអស់រដូវដែរអាការៈរូបទាំងអស់នោះមានដូចជាធ្លាក់កម្លាំងធម្មពលថយចុះចេះតែចង់សម្រាកខ្លះផ្លាស់ប្ដូរអិរិយាបថនិងអត្តចរិតខ្លាយទៅជាមនុស្សឆាប់ខឹងឆេវឆាវចេះខូចចិត្តបែបបាក់ទឹកចិត្តផងនឹងអាចមានវិបត្តិដំណេកទៀតស្រកសាច់ដុំលែងសូវមានរោមពុកមាត់ពុកចង្ការឬក៏ក្បាលឡើងឆោឡើងទំពេចស្បែកក៏ឡើងស្រអាប់ស្ងួតតែសម្បូរខ្លាញ់អាក្រក់ទៅស្តុកផ្ដុំនៅម្ដុំពោះដែលធ្វើឲ្យដុសក្បាលពោះកាន់តែធំឡើងធំឡើងជារៀងរាល់ថ្ងៃចេះក្តៅឆួលបែកញើសនៅពេលយប់ខ្សោយសមត្ថភាពផ្លូវភេទលែងសូវមានតណ្ហាចំណង់រួមរកកាន់តែរង្វើលពងស្វះចុះទៅជាងមុនប្រដាប់ភេទឬក៏លឹងលែងសូវបាក់ខឹងឬក៏បាក់ខឹងក៏លែងសូវរឹងដូចមុនខ្លះចាប់ផ្ដើមមានអាការៈឈឺឆ្អឹងឆ្អែកព្រោះតែអាចមានជំងឺពុកឬក៏ស្ពោតឆ្អឹងទាំងអស់នេះសុទ្ធសឹងតែជាអាការៈដែលបរោះមានវិបត្តិអន្តរពូសអាចជួបប្រទះអាការៈសញ្ញាអន្តរពូសមានច្រើននិងខុសគ្នាពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតតែបរិភាកច្រើនចាប់អារម្មណ៍គិតខ្វល់ខ្វាយគិតគូរអំពីសុខភាពរបស់ខ្លួននៅពេលដែលលែងសូវមានសមត្ថភាពរួមរាក់តែប៉ុណ្ណោះព្យាបាលតែបញ្ហាលឹងខ្សោយមួយមុខមិនគ្រប់គ្រាន់ទេនិងមិនត្រឹមត្រូវឡើយត្រូវតែព្យាបាលបញ្ហាសុខភាពជាលក្ខណៈទូទៅដោយមិនមើលស្រាលផ្នែកណាមួយជាដាច់ខាតបុរសមានសំណាងជាងស្ត្រីខ្លាំងណាស់ប្រសិនបើបុរសពិតជាកំពុងតែឆ្លងកាត់វិបត្តិអន្តរពូសមែននោះបុរសអាចរកដំណោះស្រាយនិងវិធីការពារបានប្រកបដោយប្រសិទ្ធភាពទៀតដើម្បីធ្វើរោគវិនិច្ឆ័យកំណត់ថាជារោគអស់រដូវបុរសគ្រូពេទ្យអាចវិភាគពិនិត្យមើលបរិមាណអរម៉ូនតេស្តូស្តេរ៉ូនតាមសមាមាត្រទៅតាមវ័យនិងទៅតាមអាយុដែរឬទេបាទថ្លឹងថ្លែងទៅឃើញថាខ្វះគ្រូពេទ្យជំនាញអាចចេញវិជ្ជបញ្ជាឲ្យទៅប្រើប្រាស់ថ្នាំបំពន់អរម៉ូនតេស្តូស្តេរ៉ូនដោយអាចបូកបន្ថែមថ្នាំព្យាបាលដំណើរការមិនប្រក្រតីនៃសមត្ថភាពផ្លូវភេទទៀតមុននឹងទទួលការព្យាបាលដោយអរម៉ូនណាមួយអ្នកត្រូវតែធានានឹងពិនិត្យសុខភាពជាទូទៅជាពិសេសគឺពងស្វះនិងប្រូស្តាតពីព្រោះតេស្តូស្តេរ៉ូនច្រើនពេកគឺមិនល្អទេពីព្រោះវាអាចទៅបង្កើនគ្រោះហានិភ័យផ្សេងទៀតដូចជាទៅពង្រីកទំហំប្រូស្តាតឬក៏នាំឲ្យមានជំងឺមហារីកប្រូស្តាតតែម្ដងផងប្រកាន់យកអនាម័យល្អក្នុងការរស់នៅដោយជៀសវាងការទទួលទានអាហារខ្លាញ់ច្រើនផ្អែមជ្រុលប្រៃខ្លាំងបញ្ឈប់ការជក់បារីនិងកាត់បន្ថយជាតិសូរ៉ាគ្រឿងស្រវឹងហើយបង្កើនចលនាកាយសម្បទាធ្វើលំហាត់ប្រាណឲ្យបានជាប់ជាប្រចាំនិងជួយពង្រឹងសាច់ដុំទ្រទ្រង់កម្រិតជាតិអរម៉ូនតេស្តូស្តេរ៉ូនឲ្យបានល្អនោះលោកអ្នកនឹងមានសុខភាពរឹងមាំល្អប្រសើរយូរអង្វែងទៅ។